ណាបបៀអើយស្រងឆ្ងាយមានណាដែលអើយអ្នកផ្លូវចៅអ្នកខាងក្រោយក៏ខ្លួនហើយ
ងសួរណាទៅធំទៅអាដល់សុខសប្បាយជាងនេះទេណាបាទបាទខ្ញុំជាគ្រូណាស់ខ្ញុំដល់ប្រាំបាទលោកណាលោកបាទលោកតាធំតែលោកទុកយកឲ្យតាទុកណាស់ណាស់ហើយទេសើជួយប្រសាទវិញបាទបាទសុខភាពសុខភាពហើយលោកណាស់ទៀតទៀតទៅលោកបងប្អូនសាធារណជនសម័យដែលត្រូវលោកថ្មីសូមកើតការចោះគួរបានផលដល់ខ្លួនអនុញ្ញាតឲ្យលោកខាងចាធម្មតាផ្លូវតែដដែលតែដដែលបានហើយដល់ណោះឲ្យទៅតាមផ្លូវនៃការប្រតិទិនលោកនិធុរបានត្រូវតែមានថាទៀតណោះអនុញ្ញាតឲ្យហើយលោកមានទឹកមានធម៌ឬក៏មានធម៌អាចណោះបាទអរគុណព្រះថានតាប្រគល់ណាយកសម្ដីទៅបាទជួយហើយថាព្រមចាំថាប្រតិញ្ញាទីរបស់ព្រះនិស្សិតចូលនៅទីទីទាំងគ្រប់គ្រប់របស់របស់សាលាកបតាមុខគុណរកជាអរណាទីនេះសម្រាប់ប្រដាក់អរព្រះគុណសាធុសាធុហើយអរអរអរគុណអរណាស់ទៅអរយកហើយអរសូមជម្រាបអោទៀនអស្ចោទៀនទីតាមកុតាជួរនឹងតាជួរក្រៅទៀនប្រោះព្រះលោកបាសុខសบายជាទាំងអស់គ្នាទីលោកមិនសុខទេលោកបាសុខសบายជួរទៀនទៅលោកបាមិនដាសុខសบายជាទីពួកលោកបាកំពុងសុខតាមពីលក្ខអង្គកដាលកោបរបស់ជួរជួរបាសុខបានជាឈ្មោះចុកលោកខាងជួរទៅបានសុខសบายជួរទៅដល់ពួកសិលោកបាទៀតណាចាំខំតែជួយI'm not afraid to die.
វត្តព្រោះតែព្រោះថាអស់ណាអូនមកទៀតទៅមើលតាគ្រូអត់ទូទៀតប្រុសអាមិនថាអត់ស្វាងបងអូនណាបងអូនយកទៅណាបងអូនយកទៅយកទៅតាមហើយណាហើយណាមិនថាថាថ្ងៃនេះគឺរឿងទៅតែយកស្ដាប់តែព្រៃជឿតែតែមានឯណាក៏មកទីថាណាពេញមកពិសាប្រឡងមកសាតែអរសាទៅទៅស្ទើរមកសាអូនសីសាដល់ទៅទៀតណាតែជឿមិនដឹងពេញសាទេពេញសាដល់ទៅសាប្រឡងសាប្រឡងមកទៀតណាតែជឿតែមកពីខ្លួនសពសពសពខែតនេះទៅហែងមកពីដល់ទៀតណាហើយបើលោកបានមកជឿសំការពិសាមកខ្លះជាសតិចតិចទៀតណាបងអីបងមានទេបងមានទេដល់ពីដល់ពីសាមួយតែទៀតណាបើឯងតាមតែឯងទៅដល់រុញទៅរុញទៅដល់ពេលទៅវិញតោះទៅតោះមកកាន់របាតែទៅដល់ដល់ដល់តែខ្វាយជុំនឹងអត់មានស្រាក់ទេណាតាទូដាក់ស្រាក់ផងវិញមកទឹកបានតែផ្លែទៀតអត់ទុកមួយបានបាទអរឡាក់ឡាក់មកទេបាទតាទៅណោះបាទបាទចិត្តសូមឲ្យលោកតាលោកតាមកផ្លែឈើជូនតាបាទតាទៅទៅតាមប្រកាសទីឲ្យជាបង្ហាក់សុភៈព្រះតាទីនេះគឺមកពីលាជ័យអមសូមសូមបាទពីផ្លែឈើជូនតាពុទ្ធជនជាជំនះជាអង្គសន្តិណោមែនពុទ្ធជនពុទ្ធជនអត់ថងអើយរងទាំង
ាប់ណាស់សាប់នេះ